ស្វាគមន៍ប្រិយមិត្តមកកាន់ឆាណែលសរៈ នឹងដំណាំរួមសំប្រមាណជាង2000ហិកតានៅថ្ងៃសៅរ៍ទី13ខែវិច្ឆិកាឆ្នាំ2021នេះលោកលឹមគៀនហោរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមអមដំណើរដោយលោកច័ន្ទវណ្ណាប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តកំពតក្រុមមន្ត្រីបច្ចេកទេសបានអញ្ជើញចុះត្រួតពិនិត្យស្ថានភាពអាងទឹកមួយចំនួនក្នុងខេត្តកំពតជាក់ស្ដែងនៅព្រឹកនេះលោករដ្ឋមន្ត្រីនិងក្រុមការងារបានចុះត្រួតពិនិត្យនិងទំនប់អាងទឹក ត្រពាំងបឹងស្ថិតនៅក្នុងឃុំសាត់ពងស្រុកឈូកខេត្តកំពតសូមបញ្ជាក់ផងដែរថាប្រព័ន្ធធារាសាស្ត្រអាងទឹកត្រពាំងបឹងត្រូវបានក្រសួងធនធានទឹកនិងឧតុនិយមជួសជុលស្ដារឡើងវិញក្នុងឆ្នាំ2017និងកែលម្អជាបន្តបន្ទាប់រហូតដល់ពេលបច្ចុប្បន្ននេះមានសមត្ថភាពស្តុកទឹកបានប្រមាណជាង6លានម៉ែត្រគូបបម្រើការងារស្រោចស្រពលើផ្ទៃដីស្រូវវស្សាស្រូវប្រាំង ក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះទីតាំងទំនប់អាងទឹកត្រពាំងបឹងមានលក្ខណៈអំណោយផលផ្នែកភូមិសាស្ត្របានជួយរក្សាទឹកប្រើប្រាស់ក្នុងស្រុកឈូកដែលជាតំបន់ខ្សត់ប្រភពទឹកហើយបច្ចុប្បន្នបន្តពីអនុវត្តគម្រោងជីកប្រឡាយជើងឯកដោយពលកម្មចាប់ពីឆ្នាំ2020និងក្នុងឆ្នាំ2021នេះ បានធ្វើទំនើបកម្មដែលអនុញ្ញាតឲ្យប្រព័ន្ធធារាសាស្ត្រនេះមានលទ្ធភាពស្រោចស្រពដោយបើកទឹកបង្ហូរចូលស្រែតែម្ដងក្នុងឱកាសចុះត្រួតពិនិត្យនេះលោកមន្ត្រីបានដាក់ផែនការឲ្យលោកប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តកំពតធ្វើការសិក្សាលើការលើកជាទំនប់សណ្ដោបន្ថែមនៅតាមតំបន់ទំនាបក្នុងគោលបំណងរក្សាបរិមាណទឹកក្នុងអាងឲ្យបានកាន់តែច្រើនថែមទៀត ដើម្បីបំរើការងារដាំដុះរបស់ប្រជាកសិករនិងជាពហុប្រយោជន៍ជួយសម្របសម្រួលដល់ជីវភាពបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់នោះបាទប្រិមិត្តនេះគឺជាអត្ថបទរឿងរ៉ាវពាក់ព័ន្ធទៅនឹងទំនប់អាងទឹកនៅស្រុកឈូកនៃខេត្តកំពតដែលមានសមត្ថភាពផ្ទុកទឹកប្រមាណជាង6លានម៉ែត្រគូបឯណោះប្រិមិត្តបាទហើយអាចស្រោចស្រពលើផ្ទៃដីស្រូវវស្សាស្រូវប្រាំងនិងដំណាំរួមសំប្រមាណជាង2000ហិកតាឯណោះប្រិមិត្តបាទបាទអត្ថបទមួយនេះក៏ម